បើក្មួយក្មួយនៅហ្នឹងប្រជាជននៅហ្នឹងសួរថាគេមកយកបានអត់ទឹកដីហ្នឹងចាំតែយកបានតាសុកចិត្តឲ្យគេយកដែរអត់ក្បត់អត់បថៅក៏មិនពាត់ដែរដេញគ្មានឲ្យទេហុយដីសពូងតែឥឡូវហ្នឹងបាទហ៊ានសាកលុំមើលមើលអញ្ចឹងការអភិវឌ្ឍនេះហើយដែលជារបងការពារទឹកដីការពារព្រំប្រទល់របស់យើងមិនឲ្យបាត់បង់គេថាទៀតបាទគេថាទៀតរដ្ឋាភិបាលសហការជាមួយបរទេសអភិវឌ្ឍលើដីខ្មែរអត់ទេណាអត់មានសហការទេណាពាក្យសហការនិងពាក្យកិច្ចសហប្រតិបត្តិការខុសគ្នាកិច្ចសហប្រតិបត្តិការគឺការអភិវឌ្ឍដោយឡែកដោយពឹងផ្អែកទៅលើច្បាប់និងរដ្ឋធម្មនុញ្ញរបស់ប្រទេសនីមួយៗរៀងខ្លួនមានន័យថាអញ្ចឹងកិច្ចសហប្រតិបត្តិការមិនមែនយកដីខ្មែរទៅឲ្យគេអភិវឌ្ឍឬឲ្យគេមកចូលអភិវឌ្ឍដីខ្មែររួមគ្នាអត់ទេអត់មានទេដីខ្មែរគឺខ្មែរជាអ្នកគ្រប់គ្រងការអភិវឌ្ឍស្របតាមច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាហើយច្បាប់មិនមែនតែច្បាប់ជាតិទេច្បាប់អន្តរជាតិក៏មានដែរហើយផ្ទៃដីរបស់កម្ពុជាយើងផែនទីរបស់កម្ពុជាយើងឥឡូវហ្នឹងគឺតម្កល់នៅអង្គការសហប្រជាជាតិសួរថាបាត់របៀបមិនបានបាត់វាមិនកើតបើអង្គការសហប្រជាជាតិដឹងដីខ្មែរយើងធំប៉ុណ្ណឹងផែនទីខ្មែរយើងនឹងឲ្យតម្កល់នៅក្នុងហើយណែឯងយកមិនកើតទៅធ្វើយកណែឯងខុសហើយបាទណែឯងមិនលោភហើយណែឯងមិនពៀនហើយណែឯងមិនពៀនយើងមានសិទ្ធិតើបាទយើងខ្មែរស្មារតីមកយកស្រួលមួយទៀតគេថា50ឆ្នាំក្រោយបាត់ហើយអាហ្នឹង100ឆ្នាំក្រោយបាត់ហើយដីហ្នឹងហ៎បាត់អត់មិនកើតបាទបើយើងអភិវឌ្ឍហើយបើប្រជាជនរស់នៅក្នុងហើយហ្នឹងប្រជាជនការអភិវឌ្ឍគឺជាព្រំប្រទល់ជាអ្នកការពារជារបងដ៏រឹងមាំការពារទឹកដីរបស់យើងព្រំដែនរបស់យើងអត់បាត់បានទេគាត់នឹងទុតិធិនិយមពេកហើយគាត់ថា50ឆ្នាំទៀតបាត់ចុះគាត់50ឆ្នាំទៀតគង់ងាប់ទៅចាំបាច់កើតមកទៅអីខ្ញុំបំផុសគំនិតដាំដើមថ្នោតនៅក្នុងព្រះរាជាចក្រកម្ពុជាយើងជារូបភាពថាថៃរសាគេដំណែលទ្រព្យសម្បត្តិរុក្ខជាតិជាតិរបស់យើងប៉ុន្តែតាមពិតទៅពីអ្នកអាដាមអាបាលនេះគណៈអាបាលខេតទៅដាំតាមព្រំដែនតាមផ្លូវនោះដាក់ឲ្យ10000ដើមឥឡូវខ្វះ40000ដើមទៀតគឺ120គីឡូផ្លូវស្របតាមព្រំដែនហ្នឹងគឺដើមថ្នោតខ្មែរនៅតាមនោះហើយដាំបាន10000ដើមហើយ30000ដើមទៀតខែក្រោយយកទៅដាំបានពីម្សិលជួបអាយដាមអបាលលេខណាអបាលខេតថាតោះយើងឆ្នាំនឹងដាក់ឲ្យអស់ហ្មងទៅ120គីឡូព្រំដែនកម្ពុជាវៀតណាមនៅខេតត្បូងឃ្មុំដាំឲ្យអស់ហ្មងទៅបើយើងឆ្នាំនឹងដាំបានមែន120គីឡូយើងដាំថ្នោតបានទាំងអស់មែន20ឆ្នាំក្រោយសងខាងផ្លូវព្រំដែនរបស់យើងគឺដាំថ្នោតល្អទាំងសងខាងនេះជាការអភិវឌ្ឍដើម្បីរក្សាទឹកដីរបស់យើងឃើញដាំថ្នោតឃើញខ្មែរមែនទេអញ្ចឹងហ៎បាទដល់លឺដែរក្មួយបាទឃើញដាំថ្នោតឃើញខ្មែរមិនតែព្រំប្រទល់ខេត្តត្បូងឃ្មុំទេខ្ញុំធ្វើការមាន3ជំនាញរបស់ខ្ញុំទី1ការគូសវាសកឹកគូនៅការធ្វើទ
ទី2សាកល្បងនិងទី3អនុវត្តគិតគូគូសវាហើយហើយបដោះកូនឆ្នោតបានហើយ300,000ដើមឆ្នាំហ្នឹងសាកល្បងបានហើយ10,000ដើមដាក់រួចហើយអនុវត្តឆ្នាំនេះត្បូងឃុំឆ្នាំក្រោយខេត្តផ្សេងទៀតគ្រប់ផ្លូវទាំងអស់តាមព្រំដែនត្រូវតែដាំដើមឆ្នោតបាទ